ដើមឈុកដាច់បាក់គង់មានសរសៃ ពុក អើយអញឲ្យទៅរៀនអស់លុយឡាមកកណោហើយមកហៅពុកពុកប៉ាហៅប៉ា ប៉ា អើ និយាយថាប៉ាកូនឆ្ងល់ ហើយឆ្ងល់អីកូន និយាយថារឿងទឹកស្អ៊ីវណាប៉ា ហើយ គេធ្វើពីអី អូចឹងក៏ឆ្ងល់ដែរទឹកស៊ីវគេផលិតពីស្ដាយសៀង សដៃសៀងអត់មិនដាក់រូបសដៃសៀងទៅដាក់អីរូបគោនោះ អាហ្នឹងមកពីគោវាស៊ីស្ដាយសៀងបានគេដាក់រូបគោហ្នឹងយល់ទេ ហឹមអញ្ចឹងឆ្ងល់ទេទឹកដោះគោមិនទៅធ្វើរូបខ្លាឃ្មុំវិញ អូអាហ្នឹងមកពីខ្លាឃ្មុំវាបៅទៅដល់គោ អូវាបើទឹកដោះគោដែរអូ អើទឹកដយគោវាបៅដែរហ្នឹង កូនអញឆ្ងល់ដូចយេ ទេតែខ្ញុំឃើញដូចទឹកស្អ៊ីវខ្លះដាក់រូបឡានទៀតហ៎ អាហ្នឹងមកពីឡានវាដឹកសណ្ដែកសៀងហើយវាដឹកសណ្ដែកសៀងអញ្ចឹងទៅគេដាក់រូបឡានហ្មងទៅ ចុះអាប្រេងនំអិលនោះ ព្រៃមកព្រៃមកអីគេ អាប្រេងម៉ាស៊ីនឡានហ្នឹងណា អើ អាហ្នឹងម៉ាស៊ីនឡានមិនទៅដាក់រូបអូតមិនដាក់រូបឡាន អាហ្នឹងមកពីទឹកនំអូតវាច្រើនពេកគេយកទៅធ្វើប្រេងម៉ាស៊ីនហ្មងទៅគេដាក់រូបអូតទៅ ហេចុះថៃខអាថៃខប៉ាទៅដាក់អីរូបនារីនារី3នាក់ហ្នឹង អូមកពីស្រីស្រីហ្នឹងគេទៅខត្រីហ្នឹង3នាក់មកគេដាក់រូបស្រី3នាក់ហ្នឹងសារលើសារកូនឯងទៅផ្ទះឪមកឪដាក់ឆានដាក់គេដាក់រូបឪលើ អីចាំមើលសាកមើលអូយចុះទឹកថៃឆ្កល់ទៀតណាទឹកថៃហ៎មកទៅដាក់រូបបកងប៉ាគេធ្វើពីបកងប៉ាដែរ អូអាហ្នឹងមកពីគេយកត្រីហ្នឹងទៅធ្វើប្រហុកហើយចឹងគេដាក់បកងប៉ាបកងវាឆ្ងាញ់ជាង មានអីទេកូនសួរអស់ថ្ងៃហ្នឹងបើកដៃឲ្យសួរ អូដំហីដំហីអា ហឹម រូបថ្មពិលអាថ្មពិលមិនទៅដាក់រូបដំរីដំរីស៊ីថ្មពិល អាហ្នឹងឆ្លាតខ្លួនឯងអាហ្នឹងដឹងមកពីតម្រៃហ្នឹងវាស៊ីថ្មយល់អត់យីខ្លួនឯងឆ្លាតអាសំនួនហ្នឹងវិញ ណែស៊ីអីប្លែកចម្លែកខុសគេណា យេអញឆ្ងល់ហើយសំនួរវាមួយថ្ងៃហ្នឹងចង់80សំនួរនេះវាសួរដូច មើលមើលអស់អីឆ្ងល់ហ៎ហេឆ្ងល់មួយទៀតឆ្ងល់ចុងក្រោយអាហ្នឹង ប្រតិកាឡារហូតមកពេលខ្លះតល់ដែរឥឡូវសួរសួរចុងក្រោយ ប៉ាបេះឈូកទៅណា អូអាហ្នឹងសឡំមកជួផលិត បលិត ស្លុតឈុកមិនត្រូវអាហ្នឹងសឡំមកជួផលិតហ្នឹងឯង អានោះសឡំមកជួបពលរដ្ឋយ៉ាងឯង អូ